ឪពុកម្ដាយកាន់តែស្រឡាញ់គ្នាកូនកូននឹងកាន់តែមានសំណាងជីវិតនឹងបានល្អប្រសើរឪពុកម្ដាយត្រូវចងចាំកូនមិនចាំបាច់ត្រូវទៅសាលាថ្លៃថ្លៃដើម្បីទទួលបានការអប់រំដ៏ល្អបំផុតនោះទេការអប់រំដ៏ល្អបំផុតសម្រាប់កុមារគឺសេចក្តីស្រឡាញ់ភាពស្មោះត្រង់និងភាពកក់ក្ដៅនៃគ្រួសារដែលមានប្តីដែលស្រឡាញ់ប្រពន្ធនៅក្នុងគ្រួសារការយកចិត្តទុកដាក់របស់ស្វាមីនឹងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើគំនិតនិងផ្លូវចិត្តរបស់កូនកូននាពេលអនាគតកុមារប្រៀបបានទៅនឹងក្រដាសទទេមួយអាកប្បកិរិយាមិនដឹងខ្លួនប្រៀបដូចជាស្នាមប្រឡាក់ពេលដែលកខ្វក់វានឹងពិបាកលុបណាស់មួយវិធីល្អបំផុតដើម្បីអប់រំកូនគឺប្តីត្រូវចេះស្រឡាញ់ប្រពន្ធចាស់បុរាណបានពោលថាបើឪពុកមិនល្អកូនក៏មិនគោរពដែរបង្រៀនច្រើនបង្រៀនតិចមិនស្មើនឹងការបង្រៀនដែលក្តីស្រឡាញ់នោះទេមិនថាអ្នកបង្រៀនកូនឲ្យចេះរាប់អានមនុស្សប៉ុណ្ណានោះទេវាមិនល្អដោយការយកខ្លួនឯងធ្វើជាគំរូការពារនិងគោរពស្រឡាញ់របស់អ្នកនោះទេលុះពេលស្វាមីបញ្ជាក់ពីការលះបង់ការខិតខំនិងសេចក្តីស្រឡាញ់ចំពោះភរិយាហើយការពារមុខមាត់ភរិយានៅចំពោះមុខកូននោះម្ដាយនឹងទទួលបានការគោរពគួរសមដើម្បីឲ្យប្រពន្ធកាន់តែមានកម្លាំងចិត្តខ្លាចជាប្រពន្ធល្អនិងម្ដាយល្អគ្រួសារក៏កាន់តែមានការចោះសម្រងនឹងគ្នាពីឪពុកម្ដាយជាទីស្រឡាញ់កូននឹងមានជីវិតរីករាយគ្រួសារជាច្រើនបន្ទាប់ពីមានកូនកុមារខ្លាចជាចំណុចពិសេសបំផុតប្តីឬប្រពន្ធក៏ត្រូវចែករំលែកក្តីស្រឡាញ់ចំពោះគ្នាសម្រាប់កូនកូនប៉ុន្តែស្ថានភាពដ៏ល្អបំផុតដែលគ្រួសារត្រូវការគឺឪពុកស្រឡាញ់ម្ដាយម្ដាយស្រឡាញ់ឪពុកហើយក្នុងពេលតែមួយដឹងពីរបៀបបង្ហាញវានៅខាងក្រៅដើម្បីឲ្យកូនកូនទទួលបានអារម្មណ៍នេះព្រោះពេលឪពុកម្ដាយឆ្លូបប្រកែកគ្នាញឹកញាប់កូននៅកណ្ដាលនឹងមានការឆ្កំឆ្កងជាខ្លាំងកូនដែលធំឡើងនៅក្នុងគ្រួសារដែលឪពុកម្ដាយតែងតែឆ្លូបប្រកែកគ្នាផ្លូវចិត្តរបស់កូនកូននឹងទន់ជ្រាយនិងគ្មានជំនឿលើស្នេហាគ្រួសារគ្រួសារដែលមានភាពសុខដុមរមនានឹងនាំមកនូវសេចក្តីរីករាយនិងសន្តិភាពដល់ចិត្តកុមារឪពុកម្ដាយដែលមានសេចក្តីស្រឡាញ់ក៏ជាការអប់រំដែលជួយកុមារឲ្យអភិវឌ្ឍមានសុខភាពល្អដូច្នេះហើយនៅពេលដែលស្វាមីស្រឡាញ់ភរិយាការពារគ្នាទៅវិញទៅមកនិងមានគ្រួសារប្រកបដោយភាពសុខដុមរមនាកូនអាចធំឡើងនៅក្នុងបរិយាកាសនៃក្តីស្រឡាញ់ដែលមានសុខភាពល្អ